بسم الله الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على أشرف المرسلين نبينا محمد وعلى آله وصحبه أجمعين اللهم علمنا ما ينفعنا وانفعنا بما علمتنا وزدنا علما اللهم لا سهلا إلا ما جعلته سهلا وأنت تجعل الحسن إن شئت سهلا السلام عليكم ورحمة الله وبركاته កម្មអស់ម៉ែម៉ែលើកឡើងម៉ែវៀនអឺលន់សង្ឃឹមលែម៉ែម៉ែដល់វាគាត់ដែលលន់វាហ្វាល់ណាលោះណៅអឺហ្វាល់ប៉ុណ្ណប្រែញុយកម្មសិតម៉ែណាញុអឺលន់ខិនវាហ្វាល់នេះស្បបគេស្បបខណោប៉ះឡាប្រែពីអនពីលែអឺប្រែកូរអាននេះអពោកោណើវាប្រុសសាមកើនៅពីឡាវកិនពីអាលីហ្វឡាមមីមណាមណាអាលីហ្វឡាមមីក្លោពោកោអឺឡាមអាលីហ្វឡាមមីមយានណាក្លោពោកោយើមណាញុកិនដឺនរបរៃក្លោប្រុសសាមកើទូលហើយណើស្រោះអឺតួស្រោះក្លោស្រោះនេះយានណាអឺម៉ៃម៉ៃបលូកិនបែកញូប្រណៅខិនវាកណាល់ហូលវីណានប៉ែលស្មៀងមណាយស្មៀងបែកស្មៀងបែកណាស់ហុលវីបើយ៉ាស់ឡៃយើបើស្មៀងហុបែកអោបែកទៅថាសោះលវីណវ៉ាយកាយក្នុងកូរ៉ានអឺតឡៅស្រោះតួស្រោះអឺស្រោះអឌុហាតាំងស្រោះអលមណស្រោះអឺកាយនេះស្រោះអទីនស្រោះទីននេះអត់តាឡាប់ទុនតម្លែមកាសមិនតែយុទ្ធបញ្ញត្តិinna tilawat tafsir lam pae lang pae mai pae tilan na a'udhu billahi minash shaitanir rajim bismillahir rahmanir rahim wattini wazaytun وطور سينين وهذا البلد الأمين لقد خلقنا الإنسان في أحسن تقويمLaqad khalaqnal insana insana pat nah sana kyo nun tai hatai myo sin ikhfa inen pa ma tengung sin laqad khalaqnal insana kan insana ke mona insana fi ahsani taqwimLaqad khalaqnal insana fi ahsani taqwim fi ahsani madjais hatta mukoh ya fi nan alif ahsani mana mai maiកណ្ដាលខានហ្នឹងកោថាអស់ហ្នឹងក៏នៅជាកណ្ដាលនេះហ្នឹង fee action នេះ
ហ្វីអះសានីអោហតៃអឺហាពីនឡៃម៉ាត់ហតៃមួយយ៉ានីម៉ាត់ជាអ៊ីសហាសាកែម៉ាត់បើចាប់ម៉ាត់ណាបើចាប់នេះយកកាអ៊ីដាជាអាអ៊ីដាជាអានីអ៊ីណានម៉ាណៃអឺហាំសាហងអាលីហ្នីអឺកលមហាសាម៉ាណៃនេះកលមហាសាអ៊ីណានម៉ាត់បើចាប់បានណាមហរកាត់បានណាមកាយអ៊ីដាជាអនស្រុលឡោះវលហ្វាត់គយោអាលីហងហំសានតកងកលម៉ាហង្កោបានីកេះកោយីណាមកាយចេបានីស៊ីតសញ្ញានេះមាត់ជាអ៊ីសអាយ៉ានេះកោក្រៃលីកាយណានម៉ាណាកលម៉ានេះកេះកោបានីក្រៃបានីក្រៃយីណានឡាកដខលកនាលអ៊ីនសានហ្វីអះសានីតកវីមហ្វីម៉ាអោចុកថាហ្វីនេះណ៎ណាមាត់យ៉ាអ៊ីសកណាលមិនណានេះពេលឡៃអឺយ៉ាតានអាលីហ្មានតានេះអឺកលម៉ាកេះកោមិនកន្តងកោអូតបនេះកលម៉ាហាសាពេលមាត់វ៉ាជេបពេលមាត់ជាអ៊ីសអឺយ៉ាលខានតឡោឡៃហូកុំតជីវិតនេះយ៉ាឡៃត្រេមឡាវបែចងោអូទៀងបែកទៀងឡៃលកដខលកណាលអ៊ីនអ៊ីនសានាអ៊ីនហតៃមងនូនម្តាយស៊ីនលកដខលកណាលអ៊ីនសានាហ្វីអះសានីតកវីមلقد خلقنا الإنسان في أحسن تقويم ثم رددناه أسفل سافلينมันนี่ภาษาแกใหม่ๆนะลำกุรอานกระดาษนี้สมองอะลีฟสมมารอดัตนาสมมารอดัตมันนี้สมองนี่นะนาหูอัสฟาลาซาฟิลินอัสฟาลาซาฟิลินมาแต่ลำกุรอานกระดาษนี้โอ้กะรอดัตนาหูนะอีนั้นปณีสมองอหมัดนั้นไหมกราบไปโกสมองอหมัดลํากุรอานตรงพี่กระดงอวาดสลามกระดงปณีโออีนั้นคดเรียกว่าช่องกาวรอดัดนะฮุอีนั้นปณีสมองอหมัดฮออลีฟกนาลํากุรอานน่ะเป็นระบออย่างนี้คือสมองกอลีฟอีนั้นแปลตัวฮารกัดثم رددناه أسفل سافلين ميم سبتو بأم أن غاي ميم سبتو تنون سبتو بأم أن يكاو ثم رددناه أسفل سافلينإلا الذين آمنوا وعملوا الصالحات
فلهم أجر غير ممنون إلا الذين آمنوا وعملوا الصالحات فلهم أجر غير ممنون فما يكذبك بعد بالدين أليس الله بأحكم الحاكمين والتين والزيتون وطور سينين وهذا البلد الأمين لقد خلقنا الإنسان في أحسن تقويم ثم رددناه أسفل سافلين إلا الذين آمنوا وعملوا الصالحات فلهم أجر غير ممنون فما يكذبك بعد بالدين أليس الله بأحكم الحاكمين maksud Allah Subhanahu wa taala sampah hong phon tin phon zaitun dan sampah hong ke atursina dan sampah hong plai makkah ini ayat ni Allah taala tung plai makkah menta tepan ayat ni Allah taala firman la wattini wazaitun mana kau sampah ហងផុនទីនតានផុនសេតូនសេតូននឹងញឹកញូនីទីននេះហុំញឹកអោតែសេតូនហៅប្រែមនុស្សាមើហ្វៃដាស្មុំតែមើនឹងអាចជូអាតាមើណាទុយញឹកងាច់ជាញឹកទុយអាតោកែកែណកែយានិនអល់ឡោះតាអាឡាសំប៉ះហងទួចផ្កានេះមណផុនទីនតាន់សេតូននេះតាន់តើឡៃសំខាន់តែមនុស្សាមើហ្វៃដាយានិនអល់តាអាឡាសំប៉ះហងមកខ្លោកហូរីអាមកខ្លោកហូអាយសំប៉ះហងមកខ្លោកយកកោហូអូហោតាសម្ប៉ះហងអល់ឡោះសុផានូវតាឡា
វ៉ាទូរីស៊ីនីនតានប៉សំប៉ះកែហងចើស៊ីណាឬក៏ចើតើចើតូរស៊ីណាចើនេះតប្លាយប៉ាឡេស្ទីនប្លាយកងតំសុខអលកាយណាអលកាយនេះតមជីតអកសតង់តួផ្កានេះតង់តួក្លោផ្លែនៅផុនទីក្នុងសេតូនតន្តតរសេនានេះនិនយើលពីកងដែលមិនតែប្រវត្តិសាស្ត្រមិនតែលំតារីខអ៊ីស្លាមញូនិនចើកងដែលអល់ហ្វាឡាប្រៃម៉ូសាមយ៉ៃមិនតែពេលកងដែលនៅពីម៉ូសាមយ៉ៃហងអល់ហ្វាឡាគឺមយ៉ៃហងចើនេះចើនេះនេះនឹងពេលគាត់នៅម៉ូសាមយ៉ែនឹងជើងចៅនេះស្ទូនស្តើម៉ានាពេលគាត់អល់អាឡាខាន់ខាននៅប៉ម៉ូសាណាប្រែម៉ូសាប៉ខាំងគ្រឿងអ៊ីបាដាតប៉ខាំងគ្រឿងដាវ៉ាណាប៉អល់ឡោះស៊ុបហានតាអាឡាوإذا أخذنا ميثاقكم ورفعنا فوقكم الطور خذوا ما آتيناكم بقوة قال القرآن وإذا أخذنا ميثاقكم ورفعنا فوقكم الطور من أبيكم قال تعالى كان موسى عليه تعالى فوق درجة موسى ننجه أكيد نعم.นี่ๆตัวนี้ตัวนี้ตัวน่ะครับอ่ะถ้าแก้ถ้าแก้อ๋อเอาไปอย่างนั้นเปกนาโมซานําจัดองปอเปกนําเยองแกตรซินาคูซูมาอาตัยนากุมบิกูวะเฮยโมซาคันเยปวยเฮมึหากิคงดาลกาวไปคืนนี้ហាក់គេកងកោបដៅហើយនេះមកខាំងព្រឹងវ៉ាគរូម៉ាខូឌូអាខូឌូម៉ាអាតៃណាគុំបិកូវតីវ៉ាគរូម៉ាហ្វីលអាឡាគុំម៉ណាអតអាឡាខាន់ប្រៃម៉ូសាតទួលហងប៉នេះទួលព្រឹងហៅកាន់វិញទួលអមអណោខូឌូម៉ាអាតៃណាគុំបិកូវនេះហ្នឹងមើលហងព្រឹងមកយ៉ាងណាជាហាសាព្រុជាហាសាផ្កាឡែករឿងអេលមូប៉យ៉ាស់ឡែកមឹកមិនបានហូអោណាអេលមូប៉នេះអេលមូអត់អាឡានេះហាក់ពេលឡៃព្រមឹកហងលេះឡោមឹកហងមិនបានហូអោគយោប៉ឡែមូសាមកនេះឡែកប្រកឹងប្រកឹងពេលគាត់ថាអបឡោតាន់ប្រកឹងណាដាវ៉ាមនុស្សាព្រះបានឧបមាអល់ឡោះអ៊ីនានម៉ូសាមយ៉ែហងប៉ោម៉ណៃនោះហងសពបព្រុខាំងតាំងប៉ោម៉ូសាហោអាចតាមហងប៉ោអាចបោះប៉ោហោអ៊ីនានម៉ូសាអតាឡាខានរ៉ែហើយម៉ូសាហើយនឹងបច្ចើណោបោះហៀប៉ោណាម៉ណៃខ្ញុំយល់ឡែកណ្ដៀមមកណាមកកើនេះជិះស្ទើអង្កាយពេលនេះម៉ូសាបើកថ្ងៃ
ថាកាលេពីពីពីតាកែមើលថាខាននេះបើអូម្នាក់ហោះអាចនិយាយខានកឹងលេយោនីអតោយតិអូគាត់សាខានអូនេះចែកខានទៅងកគាត់សាអល់ឡោះសុបហានវតាឡាតែពួកខាងអល់ឡោះអាឡាឥឡូវតើមូសាហូតតើដើងាក់ទីព្រឹងតាតាឡាហាក់តែមិនដែលណាមណាចាត់អង្ពោងកចើណប្លោចឹងកាត់ចាប់ដើមតាវ៉ាហ្វេរអូនអាឡៅពីយានបបណាឡេគឺងអ៊ីលមូអល់ឡោះអ៊ីលមូកាម៉ាអ៊ីលមូឌុនយ៉ាហាពីណៃទីមឺញូហងអិនអិនហូអូណាម៉ៃម៉ៃយានអាល់ហាំឌូលីឡាម៉ែម៉ែពីសង្ឃឹមជួយសមន្សោះវត្តពេលគាត់មកឧកមាតាហាមិនតែនៅនេះតែកថាពោះព្រឹងប្រែថាយកោញពេលទៅព្រឹងហកកិនពេលអូម៉ែម៉ែនឹងលែលឹងថាយើងលឹងប្រកណោម៉ែណាញុពេលថានេះក៏ដែរយេលតែមើលអងព្រឹងហងខំគឺហូនេះអាយកុរអានបោខានទៅទិសកោសម្រាប់ព្រះអាម៉ាល់ហកកិនពេលអបែតនៅនេះមិនក៏ដែលក្លកកសៀមអាម៉ាលោកកណ្ណណោវឡាមុនថាក៏ដែរយ៉ាស់តែទឹកគឹងហូបោកិនតែម៉ៃម៉ៃថាការថាក្បួនប្រែអូការថាក្បួនអីបើម៉ៃម៉ៃមើលគេនោះលូដែរមើលចាប់ដើមនោះបុលហាឡាហាំតែហាឡាអត់ក្លោតថ្លៃទេណាចាងអូម៉ៃម៉ៃក្បួនប្រែហាបាំងយ៉ាឡែកោសាកថាអសោះណាហាបាំងមើលអាចិតនោះយាហាយិតហាយិតរបស់ថាច្បាស់ដល់ហាយិតថែមយិតកែហេតុទីតួអប្លោះហូកិនពាកក្លាទីសាអូហើយពេលបែកយិតទីតួមួយកទីសាកែនេះក្បួនកងបែកក្បួនកងខិនថាណាបែកកងផាល់ផាល់ក៏កូនអង្គផាល់ទៅហ្នឹងឯងផាល់ហាតឡៃអត់ទួតឡៃផាល់ណតាទីតួអូឡាំងមកទីសាវើហូកិនពាកណែទីតួក្លាទីសាអឺណែទីក្លោក្លាលោកកណោយានម៉ែម៉ៃងាយលលែនអ៊ីនសាអល់ឡោះពីលវីយលលែលតង់លែម៉ៃម៉ៃណាផាទីហាត់ឡាថនវ៉េម៉ណៃជូសអាម៉ាដមងយលងាយណានងាយជឹងហ៎ប៉ណងាយជឹងអូវាគេកងតក្លានងាយជឹងអូគឺខែនៅលូដៃអាលនថាលខែនៅលូដៃអំម៉ាលែនេះតែមិនសិនហ្នឹងលែវត្តទីនេះវ៉ាសេតូនបញ្ញាកាយកណោមឹងមសូបតាំងគុណនៅខ្សែវត្តីនៅសេតូនបំងនៅខ្សែនៅកែណាវត្តូរីស៊ីនីនតួយ៉ាត់យានណបែកវត្តូរីស៊ីនីនណាគន់បែកដល់ក្លាយទីសាអូមណញុអូឡាំងមងវត្តីនៅសេតូនវត្តូរីស៊ីនីនណាលោកណាណតាយទីប៉ាវ៉ាហាដាលបរដអាមីនក៏អូឡាំងមកបានមកកែយានណក្នាល់មកយ៉ាយ៉ាឡែងឯណាលិនគុំនឹងអីលិមយ៉ែនឹងលិនកិនវាថាតលខណ្ឌម៉ែម៉ៅណាកូរអានកងលិនផាល់ណាលិនផាល់ថ្ងៃនេះបើលិនផាល់អោកណាវាយកោញហែកវាយហើយទៀងមរចាទៀងឧឡាំងញោមយ៉ានឹងកងលិនតផាល់កូរអានលិនផាល់មកបែកម៉ែបើថាម៉ែកែនេះណាតូនតណាផាល់ហាត់ឡៃហាត់ឡៃគេលោមកតែទីតួឧឡាំងបទីសាមើបើលិនមើតាគួនមករ៉េបហងស្ពូសមិនផាល់ណាអូមរតងអ៊ីសាយីនណាលំយ៉ានេះថេនប្រៃម៉ៃម៉ៃសំងាប៉ណ្ណិនឬក៏កន្លែងកំដាមកែអល់ហាំឌូលីឡាហ៍លំយ៉ាគុំមិនអីមិនគឺលឹងឯណិនកងលំដំកូរអានវាតាន់ម៉ែកែនេះគឺលឹងឯណិនប៉ុន្តែប៉ុយណិន
គេគេក៏បដិដាមគេអូឡាំងមើមិនថាទៀងប៉ែនិយាយឡើយប៉ែអូឡាំងអត់ដាមអង្វាយកោញ៉ែហែកវាយគេយានិនយើជឹងឡែកូរអាននេះមួយគេសាត់ប៉កាកងហ្វាល់អល់ហាំឌូលីឡាប៉ពេលកាំងយើយ៉ាក់ញោមណប៉អល់ឡោះតែញោមណប៉កាកងហ្វាល់ណកូដាមហាប៉កូរអានរំទៀនយកគុំឡានណដាមអមណដាមឬស្រស់មែនយានិនអាយ៉ាត់នេះក៏តែខានឡែងាក់គីកំពឹងងាក់គីកំពឹងណាអោកិនមឿងស្នាំងអោយានិនប៉សំប៉ាំកានីទីសាផុនទីនទីតូអាសេតូនទីក្លាកេតូស៊ីណាលពីនេះនឹងយើលពីកងផផសំខាន់កងតែប្រវត្តិសាស្ត្រលំតារីលំតារីអ៊ីស្លាមខានវ៉ាហាដាលបលាឌលអមីនតាន់ផ្លៃនេះគឺផ្លែម្កាស់មែនណាអឺហាដាលបលាឌលអមីននេះគឺផ្លែម្កាស់យានិនពោសំប៉ាក្លៅលពីតមកប៉ាឡេស្ទីនតលពីអឺក្លៅជានេះទីនហ្សៃតូនតចាដូស៊ីណាតែណាសាកែនេះតមកមកកាពោសំប៉ាដើម្បីប្រខាំងបកោសលែបាឡកដខលកណលអ៊ីនសានហ្វីអះសានតកវីមពោសំប៉ាលែស្ពីពីកັບជឹងមនុស្សាតកវីមនុស្សាមិនអកិនកាមូស្លីមអស់តឯងអូlam rup rieng lam sae sa kong phapat siang phapat afdal at alam jae mne na la sampah mne khan le kuasa manusia mne pop chung manusia ni sae mta kuasa mta sifat ilmu sifat rahmatយានិនយោតំពីកោតថ្ងៃនេះមនុស្សមនុស្សនេះយោវ៉ៃជាបអ៊ីម៉ានជាណប៉អល់ឡោះស៊ុបហានហូវតាឡាតែជាហងអកេគីកងតាមតកណានេះអណញូបេលកងដែលមិនតាយណៅពេលកងតលំគូបូរពេលកងដែលគីណាប់តាម៉ាសារណរកាសូរកាមណយកជាតំពីរាងមុមីនយកជារីឯរាងកងកាហ្វៀតរាងតកបតកោជាកងញ៉ាមណាញូញូតកំឡាញូតខាងកាយកងបោខានឡែអោចឹងមនុស្សនេះសៀមសេះសក់សៀមលោនេះណយកកនហឺអ៊ីម៉ានហួយគោរពកកោណប៉អល់ឡោះស៊ុបហានហូវតាឡាពួកប៉ប្រែនសៀមនោះលំហូបសេះសក់សៀមបំតាតកវិសអង្គតានឹងកុំតែអ៊ីលមូមិនតែគួសាទៅងហូបកែកែនោះកែគួសាជឹងមនុស្សប៉វេកលកែនេះតែតឡោមហើយតកវិសប្លែកងប៉ខិនប៉ជឹងយានិនយ៉ះឡែងាងកងអ៊ីម៉ានរាងកងដែលមតាសិផាតស្នឹងខាតន្តោរាងអ៊ីម៉ានជាណប៉អល់ឡោះស៊ុបហានហូវតាឡាគេយកគេមណប៉ប្រេតតង្កិនសាំហ្វរណាមតាសាំហ្វរណាអង្គតាតំពិសាំហ្វរណាគេអ៊ីណៅយ៉ះឡែប៉សូអាសិតងគប់ត្រៃ
ស្មុំតាថ្ងៃកាយអាតោហកិកុំតែមកគប់ក្រៃពោស្វាន់ណាតែមើលសាទូឡៃណាទូឡៃនេះទូឡៃតែប្រចាណាស្នឹងខែអ៊ីណៅយានសំងាប់ងាកូដែលមុមីនងាមុតកីនមើគឺជាច្បាស់ណាប៉អល់ឡោះសុបហានូតាឡាគយោសគៀងនេះហេតុជើងអូហៅតែប៉ោមិនតាំងមកចំហតាំងមកគប់សែកកែកែណកែលោកណាប៉ប្រែណានយានយ៉ាឡៃងាងកុងមុតកីនងាងកុងអ៊ីម៉ានងាងកុងសាលីហ៊ីនកុងជឿនប៉តាឡាជឹងប៉ប្លាសានពើធ្ញុំសំងាប់ងាងកុងដាល់ជីអោម៉ានញោប្រឆាំងហងអ្នកម៉ាត់ក៏ប៉ប្រៃម្តាក៏អ្នកម៉ាត់ធ្ញើក៏អ្នកម៉ាត់លេថ្ងៃកែរវិអ្នកម៉ាត់ម៉ានញោតង់ពីលំរូបសែកនោះគឺសែតតូអ្នកម៉ាត់អល់ថាឡាប្រៃបងណាយ៉ាឡៃក្រេបឆាំងហូជីអូវើណាប៉ោឡៃសុំម៉ារ៉ាដាដណាវអស្វាឡាសាហ្វីលីនតបម៉ៃកាពវើញវើកាពត្លាប់ញវើណាប៉បានឡែម៉ានញណាអនយ៉ាឡៃប៉ោយ៉ាសុកែកាអ៊ីម៉ានកាកុងអនកាកុងដឆាំងហូជីអូណានប៉ោប្លែកញណាឡាំនរកាបងពញអានមើលយានណបោលកែងៃបើកដែលព្រៃកង្សាព្រុចាំងព្រុសៀមព្រុណៃព្រុកោសាព្រុអលមូញហោណាហៅងៃជឹងអូអ៊ីលលឌីនអាម៉ានូមលេងកាន់រាងកងអ៊ីម៉ានជាមិនណាយ៉ាឡាញុំតាសិហ្វានអ៊ីម៉ានជាអត់អាឡាញុងងៃជឹងបជានេះហូខេមិនជាតតាយមិនមនុស្សត្រៃជាមកជាយមិនណត្រៃកាន់មូស្លីមនេះណទៅជាយតាទេណាប៉ុន្តែយ៉ាងងាក់ហើយវ៉ាមីលុសសលិហាតយ៉ាងងាក់កែជាយងាក់កែហ្នឹងអ៊ីណានូនៅអ៊ីស្លាមដែរនេះយ៉ាឡៃកលងឿនងាក់កាត់ឡាំងាក់ណោះជោគជ័យអូហើយមិនតាយជាពអង្គតាហងាអូកោជោគជ័យអូខេលុះត្រាហត់ទាំងតัวមិនអាចជឿទេងាក់កែថាឡែហ្វរតូបោចែកម៉ៃស្មៀងទទួលកាលីម៉ាស់ប៉ស្មៀងអើបតាយកិនឡែប៉ងាងកងប្រែបាសឡាតនុអាសាប៉ណាម៉ៃម៉ៃស្នឹងខែណៅកលកែនេះគិតផ្ដាកក្លាប់លុះជួលប៉ាំងរ៉េផ្ដាកណាតែទូនីណាមកតលំនីយ៉ាពុឡាទាយ៉ាពុពុយអីបោះអយ៉ាពុប្អូវអីបោះឡាទាតោះហើយនៅវើពេលកងតាមអឡោះសុផានូវតាឡាតែយ៉ាចកែយានណាពេលណៃទៀហូសិផាត់ស្នឹងខេនទៅហូតបីទៅហូតអពឹងងាក់ពពឹងងាក់ណាមិនមិនចាំងាក់គេលូអូលេថាស្បាននេះយើណានៅពីឡែខ្ញុំដាសះបាត់នៅសូសុរឡោះអឡៃសាឡាំឡែរសូលឡោះយ៉ាពើងៃលិនស្មែលមួយបកតោលិនអររ៉ាម៉ាដនបាឡៃកងដែលប៉លែហាឡាល់លិនងាក់លិនប្រឹងបាឡៃប៉លែហារ៉ាប់ដឹកទើសនិនកោតមួយសុខកែកែអូនៅពីលិតថ្មើយានិនម៉ណៃញូយ៉ាលែតិយ៉ាបាក់កានស្នាំងណាម៉ែម៉ៃស្នាំងហូនណាអូស្មៀងទៅស្មៀងយើអើទៅអើយើគឺប៉ចាហ្វរទូដើរស្មៀងដើរអើអបឡាហាឡាល់ទៅងាក់ប៉ុន្តែហារ៉ាមនេះទេទៅជាងគេអូ
បើប៉ុន្តែគាត់រាំនឹងណាគេថាអោមិនដឹងទេអាចថាអោគឺថ្ងៃទីអឺបែកទីទីមជ្ឈិលសែលមូទីសូកងអាចជឹងអោចាប៉ាទីប៉ានេះនឹងណាងាទៅពីកណាងាណាងាឯបើលើជូកាំងគេគេក៏ហៅមកថាឡើយហាឡាល់ងាក់មកយេមឹកមកយេគយមនុស្សាមឹកលូកៅហើយនេះនឹងទីឡែមឹកណៅការពិតកិននឹងអោបលពនមនុស្សាមឹកដែរប៉ុនហារ៉ាំទៅចោងៅនេះនឹងណាសុរកាបោនេះណាមកទីប៉ានេះកំណាណាទីស្មៀងស្មៀងយើអើអើយើបលៃហាឡាល់ទីងាក់នឹងក៏ហារ៉ាំទៅផ្ទះអោយានយេជឹងយកលំដំយកខាន់ដាត់ឡៅឡំមកលេខកែលែអឺសំខាន់ក៏ថាតឡាស់តឡាស់ទៅហើយតែត្រូវយកកិនយើក៏ថាតឡាស់កែដើម្បីគេដើម្បីផ្ដាស់មឹងការកំពោបហារ៉ាំប៉ុន្តែចំណុចអាសាមិនតឡាស់រឿងតឡាស់ណាតោះរឿងត្រាប់អៅអារឿងពីពីកែកែនៅកែលោកមិនដែលទៅយកផ្ដាស់នោះប៉ុន្តែថាអូទៅថាអូមិនអឺថ្ងៃនេះមិនម៉ៃបោះមិនកោអឺងាក់បឹងហក់ហុំតាខែអូមណញុខែទៅរឿងហូរឿងត្មៅរីអែបត្មៅនឹងហាឡាល់ទៅហារ៉ាំកំតាខែអូយកអឺលោកកម្មអមម៉ែលេនិយាយរឿងសិតអឺអាគេណាអអឺគង់ដែលទៅនិយាយចំណុចអត្តលពីគំសំខាន់ของទៅកែនេះមនុណាបឹងបឹងកលណាមនុមនឹងកោណាសីហុកឡោះហុកឡោះកាទូកាសនេះអងបើនេះក៏មកបបការបបហរ៉ាំណាចាប់ចាប់អឺហុកគំសីនេះងាប់ព្រឹកឡោះនឹងកងអឺផ្លោះកាទូកាសនេះកាងិនណាបំនឹងកោអូខេអូអាក្លោះឌីកោទូកានខាវហារ៉ាំបឹងមិនមែនហ៎ហារ៉ាំបឹងបើថ្ងៃនេះឆ្ងល់ឡេអឺលិនស្មៀងយើលិនអើយើលិនដងាក់ដងពីបើថាបតទល់មើអូគយថាបោទល់មើអូរាងកងដែលបឹងមកកណានកងហារ៉ាំបោទល់មើអូបើទៅថាអំបិនមកនេះក៏លិនណាណាណាបទីប៉ានេះណាការកណះហាឡាលីវិញជាងហារ៉ាំស្បបគេស្បបកន្សៃផ្លាស់ឌីកងហុកផ្លាស់ទូកាសនេះអូកាងិននេះណាកាងិននេះផ្លាស់អូផ្លាស់ទៅអឺកាងិនកាតកាឌីកងក្លោនេះអើពើព្រៃវាក្លោមកក្លោនេះអឺពុំនឹងកោតឡែបើកាឌីស្លាមមកកាឡែនេះលឹងស៊ីនេះអូនោះតូនទៅអឺប្លាយហើយប្លាយអូមិនណាញុកដែរអឺលោអតោកកិនកកិនមូស្លីមមកបងនេះនឹងយើកើបណ្ណហារ៉ាំណាមែនហារ៉ាំយីនឹងត្រាប់នឹងទីប្លៃលនុនឹងហាឡាល់ប៉ុន្តែពេលនឹងអាហារ៉ាំប៉ុន្តែហារ៉ាំអាណាមកកណាន់កុំលុយកុំទីប្លៃលនុនឹងកោះកម្មតែកាងកុំបឹងនឹងកោះកម្មយីនឹងតែយកចកែអាសិតគឺមកកណាន់ណាគយោមកកណាន់នេះងាក់ប្រៃប៉ោទុំមួយម៉ាឡូដល់កាត់អាយភឹកដែរហាឌីសរបស់សឡាំខានដែរសៅអលកាយក៏បុកត្រឹងម៉ណៃកំសាភិតពតអាកំសាភិតពតទល់មើប៉ុនមកពីនេះនិពីនិពីលែកពតទល់មើអោប្រឡងនិពីនិពីខានលែកពតទល់មើអោគយកគេដាប់បឹងហារ៉ាំណាំញុំហារ៉ាំងុយ
ចៅញុះហារ៉ាំមកណាសិតតូបកាកហារ៉ាំពតទល់មើអនឹងទៀតត្មឿនណាម៉ៃម៉ៃទៀតត្មឿនគេគេកងទៅងាក់លោះបើទៀតថាទៅងាក់ណៅយីនឹងអស្ពុកគេកងដែរទៀតថាអនេះមិនណាយុទីសាញ់ទៀតហូបបែអូហូបបែអូមកស៊ីតម៉ៃប្របែអូយើហូសូវកអូកែសូវកអូយើតើមើលមកជីលីសអេលមូអូកែបើនេះកងងាក់ពេលថ្ងៃណាតាយយីឡែម៉ៃម៉ៃដោមកប៉ុន្តែត្មើមកជីលីសណាថាសូវសិនអ៊ីនសាអល់ឡោះថាវប៉ះថាវទៅខ្លះណៅអាគយោសរកាប៉ោនេះតើមើសរកាប៉ោនេះកិនតើមើអាម៉ាឡោម៉ៃម៉ៃតើមើហងភុអរ៉ាហ្មាត់ប៉ោតើមើហងស្ពប់គេប៉ោនិតបោះសាប៉ាឡេរសុលឡោះគីបើឡេកៅក៏ដែរមិនដល់គ្រប់នាពីក៏ដែរគាត់មើសរកាដោយសារប៉ោនិតគេហប់កិនឡោកៅពើងអាម៉ាល់កងាក់ទុននីយមកធ្វើអូខេកិនអោអូកណ្ណោតែទុំនិយាយកាក់តែមិនលេងាក់តនីធ្វើកែណាអូប្លោះណាអាតែនិយាយតែមិនណាអាប៉ុនកាពិញហោសំហងនេះសុខាប៉ោអូសុខាប៉ោឈិលលោយានិនក្លាប់មកយាយតែមើលឡេមនុស្សាកងដែលប៉ោចឹងម៉ៃសៀមសេះសក់យានីយ៉ាស់ឡេញងាក់ទុយប៉ោមិនណាប៉ោប៉ោតរច័នអាញុគ្រប់ទុយប៉ោប៉ោបើបះឡាញោប៉ោបោសុខាប៉ោសុខាប៉ោទៅថាយានណាអោហើយលីហូអូយ៉ាស់ឡៃញុបឆាំងញុជីអូប៉ោដែរកៅបត្រឡប់ញូណែបានលែទេមើលមណាញូណែលំរការឬក៏ណែអាហាបយានងាងកងាក់ចឹងនឹងទីសាញ់ងាងអ៊ីម៉ានតៃជាប្លោះអង្កតាងាក់កែងាងនេះណានហ្វាឡាហុំអាចរុនហ្គៃរុមមនូនអាប៉ះឡាហូក្លោះអូយានសិហ្វានរមមីនសិហ្វានរមតកេនីប៉ះហោក្លោមិនមែនណាអូម៉ាឡេតែខ្ញុំយល់នេះឡេតែកាមូស្លីមនេះពេលឡៃទៅទិញអើឧទាហរណ៍ឡេទៅអើរៃហាទិតទៅអើរៃរៃជីបហងៃសោមទៅអើរលទិតបោះសាយទៅអើអូពេលណាល់បឹងខាសអត់តែស្រះនេះចោណអត់តែរណោប៉ោទៅប៉ះណាទេប៉ោទៅប៉ះណាគយោតថ្ងៃនេះទិញអើយាឡៃអោកអោខ្ញុំបរចាំអាខ្ញុំបរចាំអាយាឡៃក៏បរចាំអាហិលថ្ងៃពុកកត់គោអត់តកត់មិនសាភិតប៉ោទៅប៉ះឡាមិនណាប៉ោខែប៉ះឡានឹងប្រែយានសិផានក៏មមីននេះនឹងយកប៉ោឡៃប៉ះឡាផត់អោដោយសារគេដោយសារឡៃអាគេក៏នេះឡៃខសៅកានេះតោសាងអត់តយុសាញ់ងាយើប៉ុនដោយសារយោយានគោអត់តមិនសាភិតខ្ញុំប៉ោខែប៉ះឡាប្រែយានតែបលូកាន់យានម៉ែគាត់សាអើអរៃកែសោមអរៃសោមហងៃជីបអាទិតតួកៃអាប្រិតអាក្លោកៃកែប្លុកក្លោលោកប៉ាប៉មឺពនីអាយ៉ាមុលពីតអក្លោកៃនេះមិនណាប៉ោប៉ះណាកៃប្លោះណៅស្មៀងទូហាអហោះស្មៀងវិទៀតណពីលែអអាឌីសសាប៉រប៊ីររ៉ាឡែនៅពីកែកាត់ក្លោនេះវាក្លាអូទីសាស្មានទូហាមានគុណរៀបចាស់ណាទីតោហាប់ឡានក្លោកៃទីក្លោវិទៀតនៅពីលើកាត់ទៅអវិរៈរខានឡែនៅពីកៃឡែក្លោផ្កានេះគឺវាក្លាអូដឹងអានិកម្មនេះប៉ះឡាលូណាម៉ែម៉ៃតែគេគាត់សាអើអូម៉ែម៉ៃគាត់សាអើយីឡែអើលូគាត់សាអងក្លោកៃនេះកោគេហាប់ឡានកែប្រុសក្លោប្រុសប៉ាប្រុសមើលប្រណាគុនឯកចាស់អាតោអាគុនឯកហើយឯកចាស់ណា
ពកតោញោទូហានេះមើងឯកែផ្កាស់វាទៅឯកែទឹកកក់ពេលរហោឥឡូវទៅស្មៀងមកផ្លោទៅមកសំឡាន់ក៏មកទុំពកតោញោប្រណោវិទៀរវិទៀរនេះអាប់ដល់នេះឡាមងស្ពុះប៉ុន្តែហូតតែកွာសាអូឥឡូវនេះម៉ែម៉ែលកွာសាអូស្មៀងឡៅដៃអ៊ីសាវស្មៀងកោឯអ៊ីសាវស្មៀងស្និតអ៊ីសាទរកាន់ណោព្រោះថែមទៀតក្លោកអានកែនិយាយឡាងាក់អត់ហុកឯងវាទៀតសិតកិច្ចទៀតញោះកាត់លោញោះក្លោអធម្មតាញោះក្លោនិយាយគាត់សាងាក់អាកាត់ហុកអងាក់ក្លោនេះអូងាក់ហាសាហុកឯងបើនេះតែកោសញ្ញាវាទៀតទៅកាត់ដូចហ្នឹងប្រហែលគាត់ហាសរបស់លវលណាចាំអាកាត់ក៏ហុកឯងនិយាយងាក់ក្លោអផ្ដលងាក់ផ្លោអត់តាផ្លោតនគេគេអផ្ដលនគេគឺមកណៃវិទ្យារបស់កាំងគូនេះវិទ្យាណាម៉ែកាំងគូវិទ្យាណានិយាយងាក់ងាក់អាសាអូងាក់ក្លោនិយាយងាក់ក្លោអូងាក់ល្មឹងល្មឹងអត់ជុះជុះអូសំឡាន់ម្នៅញុះអាចងាក់ត្រោះអូវិទ្យាណាហើយនឹងអមឡែកយទេឡាតើអូសរត់ដៃងាក់អាចដល់ព្រះស្លាមកោស្មៀងស្រីវិទ្យាហារកានគឺអត់អល់អល់ឡោះអក្បតបបវត្តាឡោបែកលវឡោណាអតស្រះគនដែលលិនវេហ្វាល់ណាបែកណាសណាស់នពីនពីដែលបែកគេនេះយកបែកហ្នឹងក្លោបែកទីសាញូសបិសសរតអាឡាសបិហិស្មរបកលអាឡាទីសាអតិទួគលយាអតិក្លោគលវឡោពួកទីដាំអងបានេះទីបែកណាហតៃវត្តាឡោបែកបានគាត់ទីដាំបែកណាអ៊ីនសាអល់ឡោះមកបោបែកផ្លាស់ទៅគឺ ole សំខាន់ផាត់ហាយានេះទាំងបណ្ដណោអ៊ីនសាអល់ឡោះបបផាឡាពេលមានគ្នាឡែកតែយ៉ាមួយមួយបាអាត្រែតប៉ះឡាណាណាអាត្រែតប៉ះឡាពើឡែកយានេះទីគាត់អាតាទឹមសាភិតបបផាឡាត្រែបើតែខេនមិនណាយ៉ាខេនយ៉ាតខេនហៅណាម៉ៃម៉ៃយ៉ាតខេនហៅយានេះបោឡែកនេះឡែកស៊ីផាតគេមូមីននេះហាពេលឡៃញូអ៊ីម៉ាន់យើញូងាក់កែបតញ្ញងាក់កែនັ້ນម៉ានញូប៉ះឡាកនញូផាត់អូក្លោហូលហូតហូលហូតមកបញ្ហាអូគយោគេគយោហាគេគេកូនដែរញងាក់នັ້ນគឺញងាក់គេអត់បានដែរបបពិសេសត្រៃយ៉ោខិនហូហាគេកងបោប្រៃបងយ៉ាងដកពោប្រក្លាស់ប៉លប៉ែសប៉លែកកពោខាអាប៉លែកកពោពេលប្លែយកកលកាយនេះមិនមែនណាក៏ទៅផៃទុនយ៉ាងហ្នឹងវក់វក់កលកាយនេះវក់ជាវក់នេះតែមើលឡើងវក់កថាឡើយលើវក់បបែវត្តអូនយីនេះណាអនតោប្រក្លាស់មឹងប្លែនេះទីសាងកាត់អាងពោទីតួបលូកានសតកោបលូកានវិគិរដកពោណាងាពឺព្រះក្លាស់មឹងផ្លៃត្រៃមឹងពូតត្រៃមឹងកៅត្រៃគេយកថ្ងៃទៅបោតនយ៉ាវកថ្ងៃណាវកបបែនេះតែបាក់គាត់គេគ្រូរោគហើយយកគេកូរ៉ូណាកលថ្ងៃនេះណាយិនត្រៃអ៊ីស្លាមណាតាអូម៉ែទៅណាតាជួយទៅលែអូយកាំងម៉ែណៃកានកាន់នោះគេកាន់នោះខិននិយាយលែត្រៃបលូកាន់ដោណាប៉ាអល់ឡោះសុបហានវតាឡាគេយកនៅពីលែហាពេលលះហើដោគេដោប៉ហើកៅកៅប៉មិនដកកណោប៉ាឡាដកអ៊ំប៉លកៅប៉លប៉ែដកប៉ហ្នឹងទេហ្នឹងណាអូ
បលូកាន់ស្មៀងបលូកាន់ទីគីតបែកកូរ៉ានតាស្ពេះដកប៉ោនអ៊ីសាអល់ឡោះប៉ោប៉ាល់ប៉ៃហៅតាប៉ោមិនមនុស្សសៀងអាចតងហោតងពីកាហោនៅលើតំយ៉ែអែនអងអងលែសម័នកលកៃនេះយ៉ាលែប្លែម៉ែងកោត្រៃឬក៏លំប្លៃត្រៃកងត្រៃតលែត្រៃនេះឬណាំកោនោះក៏ហ៊ានអីកោកោមស្ទីហ៊ានអូដោយសារគេដោយសារអ៊ីម៉ានទិលមិនហាប់ពេលណាអ៊ីម៉ានទិលមិនហ៊ានស្រះកោគេយកណាស្រះកណ្ដឹងម៉ែវើបាក់ពីមោណោអត់តាមតៃតោណោមស្ទីហ៊ានតែពីយលែកាមូស្លីមពៀបអូណាតៃអូដោកោណប៉ោតាឡាងាភើវាប៉ោប៉លប៉ៃតំពីហ្នឹងយានយលំយ៉ែមនេះលែយើមកមកកោសាអើក្លៅកែលមកប្លែនស្មៀងទូហាស្មៀងវិទៀតអ៊ីសាអល់ឡោះដកប៉ប៉ណកែណប៉មកមកព្រៃលោសិផាននេះនឹងសិផានកាមូមីនព្រោះណោហូបបានហូតអត្រែតណហូតហូតពេលកងដែរតែតែងាក់អត់ណាយានប៉ឡែណកែហ្វាម៉ាយូកាឌីបូកាបាឌូប៊ីឌីនមិនណៃខ្ញុំយល់ហើយអាកេកគាត់ដែលទងាក់ព្រះតិជីអូងាក់ព្រះត្រៃកំឡាស់ហងរសោលមិនណៃញោមខ្ញុំយល់ហើយបោបចឹងទៅម៉ៃមិនតែអង្គតាថ្ងៃផ្កាយសំផរណាយើយកគេជាងទៅជីអូយកគេទៅឆាំងហងអល់ឡោះទីថាលបោកាងគាត់ដែលប្រឡាសានសៀមដល់កញ្ញាញ៉ិនហកគូអូត្រៃកបត់អាតាត្រៃឆាំងហងអ្នកម៉ាត់បោបើទេប្រតិភពងាអោយោមណិតយោងាទីផោទីរសលអឡៃសឡោះប៊ីអះកមិលហាអវ៉ឡៃសឡោះប៊ីអះកមិលហាគីមីនអឡៃសឡោះប៊ីអះកមិលហាគីមីនអឡៃសឡោះប៊ីអះកមិលហាគីមីននន់កអន្តកុំអតំតតាន់គេមើងប៉ោមកមកកំដៅជាងប៉ោគេគេប៉ោខ្ញុំយល់នោះណាឡេអឡៃសឡោះបិអះកមិលហាគមីនមកណាញោមហុំតាហុកុំឡៃហុំតាតាត់ឡៃពោសៀមយ៉ោជាងកំប៉ោនេះគេអោយីនោះកុំនេះកុំប៉ោប៉ោខានម៉ៃតាត់តាត់ប៉ោប៉ោចេះមិនទេយ៉ះឡេទេទៅពីកោអាម៉ាល់ងាក់ទុយហកេកងដែលនប៊ីខានប៉ោខានម៉ៃហុំតាប់អត់ម៉ៃយេពោសៀមជាងតាត់ប៉ោនេះគេអោយីនេះលាញមៀកនេះឡែព្រៃបលូកាន់កៅណប៉ប៉ោពីលប្លែណាប៉មែងកត្រៃត្រៃបើព្រៃនោះតាប់ដកប៉ោនេះយីនឹងពេលលូកាន់កៅណប៉អល់ឡោះសុបហានវតាឡាងាក់បើព្រៃប៉ោប៉លប៉ៃមឹងប្លែនម៉ែងក់ប្លែត្រៃម៉ែងក់កៅត្រៃម៉ែងក់ពូត្រៃម៉ែងក់លឺចាត្រៃគ្រូសាទៅពីកាប់យានសម្រាប់ប្រែគាត់ដែលជាងអត់តាឡាអូមណាញុកិនមូស្លីមអូមណាញុញុមឹកតលលជីនេះជីនេះម៉ៃតតលអតាមយ៉ែហងរសលវើជីនេះជីនេះរសលនេះងាងគាត់ដែលប្រែរឿងឡាវប៉ារឿងតឡាគេរឿងដែលរឿងកាលរឿងគេមកខាងដោយសារគេដោយសារកូនញោមតាសិផាត់ជីអូហៅអ៊ីម៉ាន់អូមិនណៃនឹងព្រោះយើងនិយាយខាងនេះលើបើជួយគេម៉ៃម៉ៃហើយពេលឡៃអ៊ីម៉ាន់ពងាអូក៏ហូរគេ
មណៃអ៊ីម៉ានញ៉ាបអាម៉ាល់ទូវិកែកានហូមណៃតួនេះតងកោណាអ៊ីម៉ានណាជាពងាយ៉ាឡៃបុតិជាទេហងាអោកោប៉ាឡាវហើយយ៉ាងនោះអាយ៉េតំពីនេះឡំស្រោះនេះបោខានបាក់រឿងហ្វៃដាផុនទីនតផុនសេតូនមណៃញ៉ាហ្វាទីឡាត់អតោសំខាន់ពោះទីនតែសេតូននេះមិនណាមញឹកញូអត់តពោះញូហៅហ្វៃដាបឹងជឹងជ្រូតែមើហ្វៃដាញូទៅញឹកក៏ហៅអំហាអត់តកកែណកែទីតួប៉ខិនខានឬផ្លែមកាសលេផ្លែមកាសដល់កុសៀមផ្លែកងអ្វដុលប្រាកងប៉កសាទីក្លៅប៉ខិនខានដែរប៉ផ្ចឹងមនុស្សនេះសៀមជាងចឹងកែកែទីប៉ាងាងមូស្លីមហាពេលណាញទីកងអាម៉ាល់ញទីកងអាម៉ាល់ម៉ូតាក៏ទីកងអាម៉ាល់ហាពេលណៃញុបកម្មងអ៊ីបាដាតពញងាអោហងស្ពបញូគោអាតាញុមសាហ្វៀរជឹងអល់តាឡារកបាសឡាពេលខ្ញុំឡប់ស្រស់នេះណាម៉ានញយមញកណខាងនេះលេបតេកោសាអើតើអើលទិនស្មៀងតរវ៉ៃអាគេស្មៀងវិទៀតដល់ស្មៀងទោហាកលកៃប៉ុន្តែនឹងគេសល់អោទិគោអតតិមសាហ្វៀតប៉ខែប៉ឡាបតៃអាទីលមើងាងកងប៉ែស្រស់នេះចាប់ប្លោមតែថែមកងីវតនកែយន់ទៅពីលែកវ៉ាណាអាឡាហ្សាលិកាមីនស្សាហ៊ីឌីនប៉ឡាម៉ណាញូពេលកងប៉ែមកនេះនេះដល់មកអោយអោយអូននេះហោនេះហោអាអាយ៉ាត់អង្គណីណាកន្លែងទៅប៉ែអង្គណីអឡៃសាឡោហ៊ូអឡៃសាឡោហ៊ូពីអះកាមីលហាគីមីនងាំប៉ាសូណាត់យ៉ាងពេលឯបាឡាវ៉ាអានាអាឡាហ្សាលិកាមីនស្សាហ៊ីឌីនបាឡាវ៉ាអានាعلى ذلك من الشاهدين بلى وانا على ذلك من الشاهدين ហើយលះតែមុងបែបនេះប្លោះកណ្ដាលខាងហ្នឹងរសិតហ្នឹងណាពេលទៅបែបប្លោះទៅយកបែបសុណាត់ក៏សុណាត់ពេលឡែណាគឺសុណាត់ទៅពីអើខ្ញុំស្រោះកែខាងបងនេះមិនមែនតាមិនដឹងនោះគេយល់ទៅប៉ើអូទុនវិញមែនបែពេលបែកាប់នេះផ្លោះអត់ទៅបែវត្តទីងនេះណាមែនតាអឡៃសាឡោហ៊ូបិអះកាមិលហាគីមីនបែសិនបែណាខាងហ្នឹងណាអមឡេស្មៀងអត់ទៅបែធម្មតាក៏ដែរ
តបែវត្តីនវសៃតូនវតូរស៊ីនីនវហាដលបលដលអមីនលកដខលកណលអ៊ីនសានហ្វីអះសានតកវីមធុមមរដដណាហ៊ូអស្ហ្វលសាហ្វីលីនអ៊ីលឡាលឌីនអាមនូវអាមិលស៊ាលីហាតفلهم أجر غير ممنون فما يكذبك بعد بالدين أليس الله بأحكم الحاكمين بنا وعلى أنا ذا المشاهدين أنا بقى تسألنا بلا وأنا على ذلك من الشاهدين main tes menu ke atau kan nak tahu nak kai ni bae kan ta semnu ke kai oh ឡើងនិយាយបបោមិនណាអោបបោអមឡេតណាបោអាមិនថាកាន់តែណាផ្សារនេះតែបោកិតស៊ីកិតកិតមូស្លីមយើប៉ុន្តែកិតស៊ីបោតខ្លះដូចនេះមិនណាយចាំងចាំងសູ້កដោបងបងហោយើអូអូបើយលីកិតចែកកែឬក៏កិតចែកក្លោគេគេទុំមិនណារឿងកែកែតែការឆ្ងល់ប្រហែលតែឆ្ងល់អត់ណាឡើងនិយាយនេះឡើងបោហុងតាកោយើប្រខំបឹងកែគយោមកមកលេខគេនោះនេះអើគេយកលំញែនេះជាងលំញែនេះរបស់ម៉ែម៉ែម្នឹងគេដុកខេអូគិតលែកអូកាប់ឡាយើអ្ហ៎គេកានមូស្លីមយើណ៎ណាគិតបឹងបីយើហូចដាក់បឹងអូលំញែនេះអោបោអោបោយីបែរនេះណាគេអូអូយីលំញែបោយើណាបោយើបឹងយ៉ាបឹងអូយ៉ាប្លាយអូអោបោគេអូហោម៉ែណាយកគេញែលែកលំញែបោនេះហូកងលេព្រោះចេះកងញឿមណាអាយ៉ាលែកយីបោហំតាកោនេះយើណាអត់ចាំបងអូយោសារសារស្័យនេះទីសាក្លោឌីកងទីតួកៈតកាទីក្លោកៈងិនអាប៉នេះក្លោឌីកងសានព្រះតោណាក្លោណាអូទៅវិញមែនហ៎អមម៉ែសម្រាប់កាន់ណោព្រៃយឡាយើបអងតាហ្វីម៉ែអត់តានកែខោកែសម្រាប់កាន់ណោសម្រាប់កាន់កាន់កោគេអូកែយឡាបលហើយមិនសែសិនណោអមម៉ែលាទីលេងខោណាអោបលាបលាវ៉ាអានبلا وانا بلا على ذلك
ឡោះមានសាហ៊ីឌីនណាហើយមែនទេបៃលិនបៃលិនហើយបៃលិនយីមែនទេញ៉ាំឡៃញ៉ាំខានថាហ៎អាគេទៅហាណាគេនឹងឥឡូវនិយាយដែរកៅស្មៀងសូនតួហានតួអាចយកអត់ស្អាតដែរអឺបែបហានទី3បែបថាប្លោកបែបវ៉ាសាំសេវ៉ាតួហានហាអឺអូអាទីតួបែបថាប្លោកបែបតួហានយីនណាសុនណាមកពីញ៉ែសុនណាខ្លួននេះនឹងពីងាយណាស់ប៉ុន្តែតែម៉ៃម៉ៃគួរសាប្រែស្រោអូថាអូបែផាត់ហាក់ពោះស្រោណៃកងដែលវាខោអូហើយតែខោស្រោអូខេផាត់ហាក់សោះអូហើយប៉ុន្តែបាលណាបានដាំទៅហ៎ដាំយ៉ាងអាល់ហាំឌូលីឡាអើអាកាត់បាយអឺហាំដែរមកហើយប៉ុន្តែមកទៅស្តាប់កន្លែងណាប់ទុកញ៉ែទីណាកានកាន់ពាក់ណឡៃឡាគេហៅណាហ៎ស្មែអាណាណាអឺម៉ែអឺកបែណាម៉ែកបែមកម៉ែម៉ែទៅបែទៅថាអើจะแก้ครับจะแก้
កមកសាឡាមិនបែរតែចាក់លោកទៅប្រាក់ដែរតែទៅយានណាលឹងកៅប្រែម៉ែទីម្លៅជួយអ៊ីនសាអល់ឡោះគេមកតែមកកូរ៉ានទៅកូរ៉ានទៅធ្វើតកានមកយានណាយកទៅតកូរ៉ានបែរទីសិនណាយោយលខាងនេះណានៅខាងស្ដាប់ទូរបស់នឹងយេតាមអស់ទៅពីតែខ្ញុំដែរអស់ប៉ាលក៏ប៉ែប៉ាលណានេះកម្លាំងនេះបាទតែមកអត់ Bismillahir Rahmanir Rahim តែ Bismillahir Rahmanir Rahim អត់អូអលានេះនឹងប៉ាលនឹងតនេះបើនឹងពូតាមឡាវឡាវខាងនេះអស់សាឡាវអានេះឡាអាកាសឡាពីអមរ៉ែអូប៉ាម៉ែឡាបិស្មិលឡាអូបិស្មិលឡាហ៊ីរ៉ាហ្មានអូកាន់មកណាកបិស្មិលឡាហ៊ីរ៉ាហ្មានផងយើងយើងអត់អូប៉ាអូនេះម៉ែឡាអូបិស្មិលឡាហ៊ីរ៉ាហ្មានយរ៉ាហ៊ីមបងបងកាន់ហ្នឹងអូមកដល់វិញណាកែប្រែហ្នឹងតាំងចិត្តនៅតាំងម្ល៉េះទៅមកកាន់វិញនេះអូមើលទៅអាបងនឿយបខៃសិតបងដល់ស្កាន់ស្កាន់កែបិស្មិលឡាហ៊ីរ៉ាហ្មានីរ៉ាហ៊ីមវ៉ាអាំម៉ាវ៉ាអាំម៉ាបិនិអ្មាតិរ៉ប់ប៊ីកាហ្វាហាឌីសអូពេលនេះកែអូនេះតាអ៊ីសាឡោះពេលកែកែកែណាយើងមកមកណាស់ឡេហើយវិញមកប៉ាអូឥឡូវស្នាប៉ែមិនបិស្មិលឡាបិស្មិលឡាឡាអូហើយបិស្មិលឡាហ៊ីរ៉ាហ្មាននីរ៉ាហ៊ីមអូបងតោះហែកណានេះឯគួរបែកទូនតែតែទៅហោបងតោះអាមកមកមកតែមកប៉ាន់មកប៉ាន់មកប្រកបទៅនេះមិនដឹងអូអាមកតែគេតាមនេះអំពរឲ្យវិចាអូឡើងអឺអ៊ីសាឡោះអាថ្ងៃនេះបើទៅកាន់ម៉ៃប្រេដឺអាទៅកែតៃខាងម៉ៃឡែកែប្រេដឺអ៊ីសាឡោះអូម៉ៃម៉ៃថាបាទហើយបាទបាទថាហូប៉ុន្តែគេថងចាក់លើនោះហើយថាថាហ្នឹងប៉ុន្តែគេបែកចាក់បែកថងលើនោះអ៊ីសាឡោះបានអានបងលោ